បានទៅស្ដីបងប្អូនអ្នកគ្នាមិនដឹងដឹកត្រេនទៀតហើយបងប្អូនកាត់ត្រេនទៀតហើយបងប្អូនដោយសារមេឃភ្លៀងជាប់គ្នាមក6 7ថ្ងៃអត់បានកាត់ត្រេនទុំជ្រុះច្រើនមែនទេបងប្អូនអញ្ចឹងត្រេនលក់ដាច់ធម្មតាទេបងប្អូននេះក្រុមការងារលីត្រេនជូនត្រេនបានមកបងប្អូនអញ្ចឹងយើងជួលក្រុមការងារលីត្រេនមក1គីឡូ2បានបងប្អូនអញ្ចឹងខ្ញុំឆ្នាំហ្នឹងខ្ញុំចាំតែដឹកទេហើយមានឡានមួយទៀតជួយដឹកដែរបងប្អូនចឹងនេះកំពុងតែចាំក្រុមលីពីក្រៅមកដោយសារឆ្នាំនេះយើងជួលលីគីឡូបងប្អូនមកហើយគឺគិតគីឡូគាត់1គីឡូ2បានបងប្អូនដោយសារផ្លូវពិបាកលីបងប្អូនមួយខេហ្នឹងប្រហែលចូល40គីឡូ50គីឡូដែរគាត់លីពីក្រៅមកបងប្អូននៅជ្រោះនោះអញ្ចឹងវាពិបាកដែរអញ្ចឹងគិតគីឡូឲ្យគាត់1គីឡូ2បានបងប្អូននៅក្រោមខ្ញុំពិបាកមែនទែនអញ្ចឹងគ្នាគាត់ប្រហែលជា12នាក់អញ្ចឹងក្នុងលីក្នុងមួយថ្ងៃហ្នឹងបានជាង10តោនអញ្ចឹងគាត់ចែកគ្នាបានម្នាក់2000ឬ1000ជាងអីដែរបងប្អូនមកម្នាក់ហើយគឺថាលីឆ្ងាយដែរបងប្អូនមិនស្រួលទេខ្ញុំធ្លាប់ឆ្លងកាត់មកហើយរឿងលីហ្នឹងបងប្អូនតែក្រោយមកយើងធ្លាប់ធ្វើមករួចអស់ហើយអញ្ចឹងក្រោយមកយើងអត់បានធ្វើទៀតទេដោយសារយើង